សារសន្ទនាដែលគេអះអាងថាជារបស់លោកហ៊ុនសែនកូនប្រុសលោកហ៊ុនសែនលោកហ៊ុនម៉ាណិតជាមួយកញ្ញាធីសវត្ថាអតីតអ្នកគាំទ្រគណៈបកសង្គ្រោះជាតិគឺបង្ហាញឲ្យឃើញពីការប្រើប្រាស់ល្បិចកលស្មោកគ្រោកក្នុងការបំបាក់គូប្រកួតនយោបាយជាពិសេសបកប្រឆាំងនៅកម្ពុជាចំណែកបកប្រឆាំងថាទុករឿងនេះឲ្យប្រជាពលរដ្ឋជាអ្នកវិនិច្ឆ័យដោយខ្លួនឯងចាលោកយាងសុជាមេតារាយការណ៍អំពីរឿងនេះនៅប៉ុន្មានថ្ងៃចុងក្រោយនេះសារសន្ទនាដែលគេអះអាងថាជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនម៉ាណិតនិងកញ្ញាធីសវណ្ណថាត្រូវបានគេបង្ហោះចែកចាយនិងត្រូវបានបណ្ដាញសារព័ត៌មានផ្សព្វផ្សាយជាបន្តបន្ទាប់ចាប់តាំងពីមានការបញ្ចេញសារឆ្លើយឆ្លងនេះមកសម័យខ្លួននៅក្នុងការសន្ទនាគឺលោកហ៊ុនសែននិងលោកហ៊ុនម៉ាណិតលោកទាំងពីរមិនទាន់មានប្រតិកម្មជាសាធារណៈអ្វីឡើយសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកសូចន្ទថាក៏សម្គាល់ថាក្នុងសារឆ្លើយឆ្លងរវាងលោកហ៊ុនសែនលោកហ៊ុនម៉ាណិតនិងកញ្ញាធីសវណ្ណថាបង្ហាញយ៉ាងច្បាស់ពីការរៀបចំផែនការដើម្បីគៀបសង្កត់លើប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាលោកថ្លែងបន្តថាករណីនេះឆ្លុះបញ្ចាំងឲ្យឃើញថានៅក្នុងប្រព័ន្ធនៃការប្រគល់ប្រជែងនយោបាយនៅកម្ពុជាគឺមិនមានភាពស្មោះត្រង់តែវាជាការប្រើយុទ្ធសាស្ត្រល្បិចកិច្ចកលផ្ដួលរំលំគូបដិបត្តិមុនពេលការប្រកួតមកដល់ទៅវិញទោះជាយ៉ាងណាលោកថានៅពេលមានការបែកធ្លាយនៅឯកសារបែបនេះអ្នកដែលបាត់បង់ប្រជាប្រិយភាពគឺជាបកកណ្ដាលអំណាចឃើញថាអ្នកនយោបាយហាក់ដូចជាមិនមានជំនឿទៅលើការប្រកួតប្រជែងគ្នានៅលើសៃវានទេក៏ប៉ុន្តែជាយាមប្រើប្រាស់នៅល្បិចកលឬក៏ប្រើប្រាស់នៅនយោបាយបែបកខ្វក់ទៅវិញអ្វីដែលជាផលប៉ះពាល់ខ្លាំងសម្រាប់សង្គមនយោបាយនៅកម្ពុជាគឺធ្វើឲ្យប្រជាពលរដ្ឋខ្មែរគាត់ហាក់ដូចជាអស់ជំនឿទៅលើការប្រកួតប្រជែងនយោបាយហើយជាពិសេសគឺគាត់អាចមើលឃើញយ៉ាងច្បាស់អំពីការប្រើប្រាស់នៃយុទ្ធវិធីឬការប្រើប្រាស់នៅល្បិចកលកខ្វក់ដែលមានការសន្ទនាគ្នាដូចក្នុងការជជែកនេះស្រាប់សារឆ្លើយឆ្លងគ្នាជាអក្សរនៅក្នុងគណនី Facebook របស់កញ្ញាធីសវណ្ណថាដែលគេជឿថាធ្វើឡើងរវាងលោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាត្រូវបានគេបង្ហោះចែកចាយនៅលើទំព័រ Facebook សារដែលបង្ហោះចែកចាយនោះគេឃើញកញ្ញាធីសវណ្ណថាសរសេរប្រាប់លោកហ៊ុនសែនថាឆ្នាំ2018បើសំរងស៊ីនិងកឹមសុខាមិនបែកគ្នាក៏គណៈបក្សសង្គ្រោះជាតិត្រូវបែកជាពីរដែរលោកហ៊ុនសែនឆ្លើយតបថាប្រសិនចៅត្រូវការយកទុនទៅទុកក្នុងឲ្យហើយតានឹងបញ្ជូនបន្ថែម$600,000ទៀតពេលនោះកញ្ញាធីសវណ្ណថាសរសេរបន្តថាកាលពីមុនចៅចង់បំបែកសំរងស៊ីនិងកឹមសុខាក្រោយឆ្នាំ2018តែក្រោយពីតាទម្លាក់កឹមសុខាចៅមើលឃើញឱកាសច្រើនបំបែកគាត់ទាំងពីរតាត្រូវធ្វើឲ្យប្រពន្ធសំរងស៊ីធ្វើជាអនុប្រធានសភាឲ្យបានកញ្ញាធីសវណ្ណថាសរសេរទៀតថាអរគុណតាដែលជឿទុកចិត្តចៅនឹងខិតខំឲ្យអស់ពីលទ្ធភាពចៅនឹងធ្វើឲ្យសេណារីយ៉ូទាំងពីរចំណុចឲ្យបានជោគជ័យមុនឆ្នាំ2018ចំណែកនៅក្នុងសារឆ្លើយឆ្លងរវាងលោកហ៊ុនម៉ាណិតនិងកញ្ញាធីសវណ្ណថាវិញគឺមានទាំងសរសេរជាអក្សរនិងជាសំឡេងឆ្លើយឆ្លងគ្នាក្នុងសារនោះគឺនិយាយពីការរៀបចំផែនការប្រឆាំងលោកកឹមសុខាក្នុងរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងអ្នកនាងឃុំច័ន្ទតារាទីហៅស្រីមុំកញ្ញាធីសវណ្ណថាថែមទាំងទាមទារអាងប៉ៅនិងជំងឺចិត្តពីលោកហ៊ុនម៉ាណិតទៀតផងប៉ុន្តែលោកហ៊ុនម៉ាណិតឆ្លើយតបថាมันមានទេអាងប៉ៅសម្រាប់កញ្ញាទីសវណ្ណថាបើមានតែបាយនិងម្ហូបប៉ុណ្ណោះខ្ញុំគិតថាស្រីមុំទៅអាត់ហុកហ្នឹងគឺប្រជាកម្មសខាអ្នកឲ្យទៅដើម្បីចេញបដិសេធឲ្យខ្ញុំគិតថាអញ្ចឹងស្រីមុំមានអាចគួរថ្នាក់ពូគាត់អាចស្លាប់មុនពេលទៅដល់ក្រសួងផ្នែកថ្ងៃ11ទៀតអញ្ចឹងពូអាចមើលតាមដានផងបានទេពូព្រោះចង់ខ្ញុំគិតថាកណ្ដាប់កម្មសខាចង់ឲ្យម្នាក់នឹងចេញមកបដិសេធហើយចង់និយាយតម្លាក់កំហុសធ្វើអញ្ចឹងតម្លាក់កំហុសលើខាងរដ្ឋាភិបាលវិញណាពូបាទអត់ទេឲ្យគេជួយមើលប៉ុន្តែបើវាមិនទៅអត់ជាបញ្ហាទេអាស៊ីសេរីមិនអាចតាក់ទងកញ្ញាធីសវណ្ណថាសុំការឆ្លើយតបចំពោះការបែកធ្លាយឯកសារនេះបាននៅឡើយទេនៅថ្ងៃទី1ខែធ្នូកញ្ញាធីសវណ្ណថាត្រូវគេស្គាល់ថាជាក្រុមយុវជនដែលគាំទ្របកប្រឆាំងកាលពីពេលបោះឆ្នោតឆ្នាំ2013ពេលបកប្រឆាំងធ្វើបាតកម្មទាមទារឲ្យរាប់សន្លឹកឆ្នោតឡើងវិញនៅក្រោយការបោះឆ្នោតគេឃើញកញ្ញាធីសវណ្ណថាបានចូលរួមយ៉ាងសកម្មនៅក្នុងបាតកម្មរបស់បកប្រឆាំងតែក្រោយមកកញ្ញាបានងាកទៅជិតស្និទ្ធជាមួយបកកណ្ដាលអំណាចវិញហើយបានចេញមុខដោយចំហក្នុងការដាក់ពាក្យប្តឹងលោកកឹមសុខាក្រោយពីមានការទម្លាយខ្សែអត្ថសម្លេងសន្ទនារវាងលោកកឹមសុខានិងកញ្ញាឃុំច័ន្ទតារាទីហៅស្រីមុំអាស៊ីសេរីមិនទាន់អាចតាក់ទងលោកផែសវណ្ណរិទ្ធដែលរងការចោទប្រកាន់បាននៅឡើយទេនៅថ្ងៃទី1ខែធ្នូដើម្បីសុំការឆ្លើយតបចំពោះករណីនេះ
ចំណែកកូនប្រុសលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណិតបានឆ្លើយសំណួររបស់អាស៊ីសេរីដែលសួរតាមបណ្ដាញសង្គម Facebook ជាភាសាអង់គ្លេសហើយអាចប្រែសម្រួលជាភាសាខ្មែរថាមុនឲ្យលោកឆ្លើយសំណួររបស់អាស៊ីសេរីលោកឲ្យអាស៊ីសេរីផ្ដល់ហេតុផលល្អមួយជូនលោកជាមុនសិននោះគឺថាតើយោបល់របស់លោកនឹងធ្វើឲ្យអាស៊ីសេរីប្រសើរបែបណាលោកបន្តថាអ្វីគ្រប់យ៉ាងនឹងធ្វើឲ្យចំនួនរបស់អាស៊ីសេរីប្រសើរឡើងមានអ្នកអានច្រើននិងមានការផ្សាយពាណិជ្ជកម្មកាន់តែច្រើនលោកហ៊ុនម៉ាណិតគឺជាកូនប្រុសទី2របស់លោកហ៊ុនសែនលោកមានឋានន្តរស័ក្តិជាឧត្តមសេនីយ៍ផ្កាយ2និងជាប្រធាននាយកដ្ឋានស្រាវជ្រាវចារកិច្ចនៃអគ្គបញ្ជាការដ្ឋានកងយុទ្ធពលខេមរភូមិន្ទសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកសូចន្ទថាថ្លែងថានៅពេលមន្ត្រីសាធារណៈប្រើប្រាស់តួនាទីរបស់ខ្លួនដើម្បីបម្រើផលប្រយោជន៍ឯកជនដល់ក្រុមឬបករបស់ខ្លួនវាគឺជាការរំលោភអំណាចសាធារណៈលោកសូចន្ទថាសង្កេតឃើញថានៅក្នុងសង្គមកម្ពុជាការប្រើអំណាចឬតួនាទីសាធារណៈដើម្បីបម្រើផលប្រយោជន៍របស់ក្រុមឬបកគឺមិនបានឆ្លុះបញ្ចាំងពីគោលការណ៍សាធារណៈបែបប្រជាធិបតេយ្យនោះឡើយខ្ញុំចង់ឲ្យស្ថាប័នពាក់ព័ន្ធធ្វើការស៊ើបអង្កេតធ្វើការត្រួតពិនិត្យហើយធ្វើការវិតម្លៃឡើងវិញអំពីការប្រើប្រាស់នៅទូនីតិបរិបទទូនីតិជាយោធាឬក៏ប្រើប្រាស់អធិការរបស់រដ្ឋហ្នឹងទៅដើម្បីចេញចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនឬក៏ផលប្រយោជន៍របស់គណៈបកឬក៏ក្រុមរបស់ខ្លួននេះគឺកាលណាប្រើប្រាស់បែបនេះការព្រៀបផ្សេងយោបាយគឺមានន័យថាការព្រៀបផ្សេងដោយមិនស្មោះត្រង់ទេហើយជានយោបាយបាក់ទៅវិញចំណែកគណៈបកសង្គ្រោះជាតិវិញបើទោះជាអនុប្រធានបកនេះគឺលោកកឹមសុខាត្រូវបានតុលាការកាត់ទោសដោយសារខ្សែអត្ថសម្លេងដែលគេលួចថតយកមកទម្លាយជាសាធារណៈក្តីនៅពេលរឿងរ៉ាវនេះកើតឡើងចំពោះបកកណ្ដាលអំណាចវិញមន្ត្រីបកប្រឆាំងហាក់មិនយកចិត្តទុកដាក់ឡើយអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណមានប្រសាសន៍ថារឿងនេះពិតឬមិនពិតយ៉ាងណានោះគឺទុកឲ្យប្រជាពលរដ្ឋជាអ្នកវាតម្លៃទៅចុះខ្ញុំកំពុងតែរវល់ពីរឿងចុះឈ្មោះបោះឆ្នោតធ្វើម៉េចឲ្យប្រជាពលរដ្ឋបានទៅចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនអញ្ចឹងហើយខ្ញុំមានបានចាប់អារម្មណ៍ពីរឿងនេះអ្នកសិក្សាការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគបណ្ឌិតមាសនេះយល់ថាប្រសិនជាការផ្សព្វផ្សាយនេះជាការផ្សព្វផ្សាយដោយចេតនាដោយចេញពីមនុស្សជិតស្និទ្ធជាមួយគណៈបកប្រជាជនកម្ពុជាមានន័យថាបកកណ្ដាលអំណាចចង់បង្ហាញយុទ្ធសាស្ត្រអ្វីមួយហើយប៉ុន្តែលោកថាបើអ្នកបញ្ចេញសារឯកជននោះជាអ្នកនៅក្រៅបកកណ្ដាលអំណាចវាអាចជារឿងចៃដន្យដែលអ្នកបញ្ចេញសារនោះចង់សងសឹកទៅលើអ្វីដែលបកកណ្ដាលអំណាចធ្លាប់ធ្វើមកលើក្រុមរបស់ពួកគេបណ្ឌិតមាសនេះយល់ឃើញថាសម័យខ្លួនដែលជាម្ចាស់សារឆ្លើយឆ្លងប្រហែលជាមិនប្រតិកម្មចំពោះបញ្ហានោះឡើយព្រោះវាអាចធ្វើឲ្យរឿងនេះកាន់តែបែកធំឡើងយើងក៏មិនទាន់ដឹងថាសារហ្នឹងជារឿងពិតឬមិនពិតទេប៉ុន្តែជួនកាលការមិនឆ្លើយការមិនឆ្លងក៏វាអាចធ្វើឲ្យរឿងនេះវាសារបន្លាចទៅវិញដែរដោយមិនមានប្រតិកម្មច្រើនណាព្រោះតាមមានប្រតិកម្មវាអាចធ្វើថាជួនកាលអណ្ដាតជើងតូចទេប៉ុន្តែការប្រតិកម្មវាអាចធ្វើឲ្យអណ្ដាតជើងនេះក្លាយពីជាធំទៅហើយកាលណាធំទៅវាអាចប៉ះពាល់ដល់អ្នកនយោបាយហ្នឹងអញ្ចឹងខ្ញុំគិតថាក្នុងករណីនេះអ្នកដែលពាក់ព័ន្ធត្រូវតែទីស្ងាត់លើកលែងតែយើងមានរឿងអីធំជាងនេះទៀតតែនឹងតាមជាចាត់វិធានការប៉ុន្តែក្នុងវិធានការយ៉ាងណាក៏ដោយបើសិនជាធ្វើវិធានការនេះគឺចាត់ត្រង់តាមផ្លូវច្បាប់គឺនឹងធ្វើជំនួសថាចុះដល់លោកកម្មសិក្សាមានមុំចាត់ការអ្នកដែលធ្វើកិច្ចការនេះផងរីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាគណៈបកមិនចាប់អារម្មណ៍នឹងរឿងនេះឡើយលោកថាវាជារឿងរបស់បុគ្គលឯកជនប៉ុន្តែលោកថាសម័យខ្លួនដែលមាននៅក្នុងសារទម្លាយនោះអាចប្តឹងអ្នកបញ្ចេញសារបានប្រសិនបើគេចង់ខ្ញុំយល់ថាបើប៉ះពាល់ទៅដល់បុគ្គលណាបុគ្គលនឹងអាចមានសិទ្ធិប្តឹងគាត់ដោយសារតែជាជារកគាត់តាមបានតាមពាក្យការពិភាក្សាគ្នានឹងដូចទៅកញ្ញាទីសវណ្ណថាឬមួយកញ្ញាខុំតាមពីប្តឹងឯកឧត្តមសំខាន់អញ្ចឹងអាហ្នឹងលទ្ធភាពមានដោយសារតែវាមានពាក់ព័ន្ធនឹងប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់បុគ្គលណាម្នាក់បុគ្គលនឹងអាចប្តឹងផ្តល់បានអាស៊ីសេរីមិនអាចតាក់ទងแนะនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានទេនៅថ្ងៃទី1ខែធ្នូប៉ុន្តែលោកខៀវសុភ័ក្របញ្ជាក់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី29វិច្ឆិកាដោយស្នើឲ្យពលរដ្ឋប្រកាន់នៅផ្លូវត្រឹមត្រូវរៀងៗខ្លួននិងប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនដោយគុំរំលោភបំពានលើសិទ្ធិអ្នកដទៃខ្ញុំនិយាយរួមមិនបានដឹងដែរទេមិនបានដឹងថាតើនៅលើស្រួយអ្វីក៏ប៉ុន្តែគាត់នៅលើទីទួប៉ុន្តែរហូតដល់ពេលនេះយើងដូចជាអត់មានពាក្យបណ្ដឹងមានពីណាដូចជាស្បទីជាចាប់អារម្មណ៍មួយច្រើននេះគឺដូចជារឿងផ្សេងទៅវិញនេះជាលើកទី2ហើយដែលមានករណីទម្លាយសារនិងសម្លេងរបស់អ្នកនយោបាយប្រងព្រាតលើបណ្ដាញសង្គម Facebook
ចាប់តាំងពីក្រោយការបោះឆ្នោតនៅឆ្នាំ2013មកការបញ្ចេញលើកទី1គឺខ្សែអសម្លេងសន្ទនាដែលគេចោទថារវាងលោកកម្មសុខានិងនាងឃុំចន្ទរាទីហើយនៅពេលនេះគឺរវាងកញ្ញាធីសវណ្ណថាជាមួយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណិតទោះជាយ៉ាងណាសារសន្ទនាសម្ងាត់ទាំងពីរដែលត្រូវគេទម្លាយចេញជាសាធារណៈនេះមានភាពខុសប្លែកគ្នាសារសន្ទនាដែលគេជឿថាជាសម្ដីឆ្លើយឆ្លងស្នេហាឯកជនរវាងលោកកឹមសុខានិងអ្នកនាងឃុំចន្ទរាទីហើយសារសន្ទនាជាអក្សរនិងសម្លេងដែលគេជឿថាជាទំនាក់ទំនងរវាងកញ្ញាធីសវណ្ណថាជាមួយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណិតគឺជាការគិតគូរប្រើប្រាស់យុទ្ធវិធីនិងទឹកលុយដើម្បីបំបែកបំបាក់ថ្នាក់ដឹកនាំបកប្រឆាំងទោះជាយ៉ាងណាអ្នកវិភាគបណ្ឌិតមាសនេះសម្ដែងទស្សនៈថារដ្ឋាភិបាលមិនត្រូវបណ្ដោយឲ្យមានសកម្មភាពបញ្ចេញសារឯកជនរបស់បុគ្គលណាមួយជាបន្តបន្ទាប់ដោយពេលបច្ចុប្បន្នឡើយលោកថាការលួចបញ្ចេញសារឆ្លើយឆ្លងនិងការលួចថតចម្លងរបស់អ្នកដទៃហើយយកមកផ្សព្វផ្សាយជាសាធារណៈគឺជាការរំលោភលើសិទ្ធិឯកជនរបស់ពលរដ្ឋខ្ញុំយាសុជីមេតាអាស៊ីសេរីភ្នំពេញ